ជំរាបសួរបងប្អូនទាំងគ្នាខានចេញវីដេអូប៉ុន្មានថ្ងៃដោយសារតែនៅកន្លែងនេះរវល់ប៉ុន្មានថ្ងៃនេះ server មានបញ្ហាដល់អញ្ចឹងទៅហត់ខ្វែងដៃខ្វែងជើងគ្នាហើយទើបតែដោះស្រាយបញ្ហាបានកាលពីម្សិលមិញហើយអញ្ចឹងទៅថ្ងៃនេះក៏រៀងតនេបន្តិចក៏ចាប់ដើមធ្វើវីដេអូសារឡើងវិញទៅអឺជាទូទៅអញ្ចឹងឯងការងារ IT មិនថានៅកន្លែងណាទេអើពេលណាពេលខ្លះទៅធនីក៏ធនីទៅពេលខ្លះទៅក៏រវល់ចឹងទៅរវល់គឺរវល់មែនតើហ្មងតែគ្រាន់តែថានៅនេះអឹមដោយសារតែអ្នកខ្លះក៏ធ្វើការងារគិតម៉ោងណាអញ្ចឹងពេលដែលយើងធ្វើការថែមម៉ោងគឺគេមាន OT ឲ្យយើងវាបានល្អណាស់អញ្ចឹងដែរណាអឹមបាទថ្ងៃថ្ងៃនេះនៅឃើញចង់ធ្វើវីដេអូមួយតាក់ទងជាមួយនឹងរឿង inflation រឿងអធិផរណានៅក្នុងសហរដ្ឋអាមេរិកណាអឹមបាទគឺថាมันចង់ធ្វើទេពីមុនមកប៉ិនគ្រាន់តែថាឥឡូវហ្នឹងវាយូរទៅវាចិត្តប៉ះពាល់ទៅប៉ះពាល់ទៅអញ្ចឹងណាប៉ះពាល់គ្រប់គ្នាទាំងអស់ហ្នឹងมันថាតើអ្នកនៅអាមេរិកគឺទូទាំងពិភពលោកហ្នឹងគឺប៉ះពាល់ដូចគ្នាហ្នឹងហើយពិសេសសហរដ្ឋអាមេរិកគឺជាប្រទេសធំផងដល់ពេលអញ្ចឹងទៅតែអាមេរិកមានវិបត្តិសេដ្ឋកិច្ចគឺប្រទេសទូទាំងផ្សេងផ្សេងហ្នឹងក៏ប៉ះពាល់ដូចគ្នាដែរអឹមមករយៈនេះគឺទំនិញឡើងថ្លៃខ្លាំងបងប្អូននៅសហរដ្ឋអាមេរិកនេះហ่ะមិនថាអាហារហូបចុកមិនថារបស់របរប្រើប្រាស់មិនថាអ្វីគ្រប់យ៉ាងទាំងអស់គឺសិតតឡើងអត់ឡើងតែប្រាក់ខែប្រាក់ខែឡើងដែរឡើងតិចតួចពេលធ្វើ appraisal ឡើងបានប្រមាណ% ដែរ 3% ដែរហើយតកតូននឹង inflation ហ្នឹងដូចបងប្អូនបានដឹងអញ្ចឹងវាមកពីវិបត្តិច្រើនរឿងសង្គ្រាមនៅអ៊ុយក្រែនផងហើយបញ្ហាធំបំផុតហ្នឹងគឺតាក់ទងជាមួយនឹងវិបត្តិ COVID ដោយរឿង COVID នេះវានៅអត់ទាន់ចប់ឡើយទេអឺនៅអាមេរិកតាមពិតទៅ COVID នេះគឺជាទូទៅអត់សូវមានអ្នកណាពាក់ម៉ាស់ទេគឺសឹងតែថាសល់តែ 10-20% អ្នកពាក់ម៉ាស់ហ្នឹងបងប្អូនអឺតែគាត់ថានៅពេលដែល COVID វាអាសាយទៅក៏មិនទាន់ថាវិបត្តិហ្នឹងគឺវាទៅអស់ដែរគឺដោយសារតែអឺយើងស្តាក់មើលប្រហែលឆ្នាំបងប្អូនដែលមនុស្សធ្វើការនៅផ្ទះឬមួយក៏មនុស្សខ្លះគាត់អត់ធ្វើការដល់អញ្ចឹងទៅវាប៉ះពាល់ដល់ production ណាណាដល់ផលិតកម្មណាអញ្ចឹងសហរដ្ឋអាមេរិកទាំងមូលហ្នឹងក៏សេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកហ្នឹងក៏ពេលខ្លះក៏ពឹងផ្អែកទៅលើប្រទេសដទៃដែរតកតងនឹងការនាំចូលវត្ថុធាតុដើមផ្សេងៗណាអញ្ចឹងបើសិនវាប្រទេសទាំងអស់ហ្នឹងមានបញ្ហាគឺសហរដ្ឋអាមេរិកក៏វាមានបញ្ហាដូចគ្នាវត្ថុធាតុដើមមួយចំនួនដែលត្រូវយកមកតម្លើងដែលត្រូវយកមកធ្វើនៅរោងចក្រនៅអាមេរិកនេះក៏វាខ្វះដល់តែពេលខ្វះចឹងទៅគឺពិសេសគឺតាក់ទងជាមួយនឹងម្ហូបអាហារហ្នឹងហ្មងគ្រឿងដែលកែច្នៃណាទៅជាម្ហូបអាហារអញ្ចឹងហើយគឺម្ហូបអាហារនៅអាមេរិកគឺឡើងថ្លៃមែនទែនធ្លាប់រាល់ដងមួយអាទិត្យទៅផ្សារយើងខ្ញុំទិញនៅតំបន់ខ្ញុំឯណាខ្ញុំចាយអស់ត្រឹមតែ200អីជាងហ្នឹងគឺបបោក្នុងមួយអាទិត្យខ្ញុំចាយបានតែមួយអាទិត្យអស់សម្រាប់គ្រួសារខ្ញុំមានសមាជិក4នាក់ណាហើយមកបបោហ្មងមកហូបបបោហ្មងឥឡូវហ្នឹង200ហ្នឹងគឺយកតដៃមួយចាងគឺប្រហែលជាចង់កើនចង់1-2ជាងក្នុងមួយខែមួយខែក្នុងមួយអាទិត្យអញ្ចឹងវាប៉ះពាល់ច្រើនមែនតើក៏ប៉ុន្តែតសាសារដ្ឋអាមេរិកមួយបងប្អូនត្រង់ថានៅពេលដែលមានវិបត្តិអញ្ចឹងរឿងអធិផលណាទាំងអស់ហ្នឹងអញ្ចឹងគឺធ្វើឲ្យរដ្ឋមិនថារដ្ឋមិនថា federal មិនថា state ណាគឺគេព្យាយាមរក
គ្រប់វិធីគ្រប់មជ្ឈបាយទាំងអស់ទៅតាមរដ្ឋមួយមួយណាព្រោះ state of federal គេជួយផ្សេងតែគេជួយដល់ប្រជាជនទូទៅណាហើយដែលឡែក state រដ្ឋមួយនីមួយៗរដ្ឋទាំង50ហ្នឹងគឺគេមានវិធីគេមានវិធីនការគេផ្សេងក្នុងការជួយប្រជាពលរដ្ឋគេណាដូចជាគេមានបច្ចុះតម្លៃទៅលើសាំងជួយបច្ចុះតម្លៃទៅលើម្ហូបឬមួយក៏រដ្ឋខ្លះទៅគឺនៅពេលដែលធ្វើពុនដើមឆ្នាំហ្នឹងអញ្ចឹងគឺគេឲ្យមកមកខុសសាគេឲ្យលុយប្រមាណអីចឹងណានិយាយរួមគឺរដ្ឋមួយហ្នឹងគឺគេសិតតែមានវិធីគ្រប់បែបយ៉ាងទាំងអស់ក្នុងការជួយដល់ប្រជាជននៅក្នុងប្រជាជនរបស់គេអញ្ចឹងណាអញ្ចឹងគឺធ្វើឲ្យផលប៉ះពាល់ហ្នឹងវាទូជាមានក៏ប៉ុន្តែវាអាចថាវាជួយសម្រាលបានមួយចំនួនដែរប្រហែលឆ្នាំកន្លងមកនេះហ្នឹងសហរដ្ឋអាមេរិកបានបោះពុំលុយរាប់កោតដុល្លារបងប្អូនដើម្បីយកមកជួយទប់វិបត្តិសេដ្ឋកិច្ចហ្នឹងណាគឺសហរដ្ឋអាមេរិកបានបោះពុំលុយហ្នឹងទៅដើម្បីយកទៅចែកឲ្យប្រជាជនគេមកគ្រួសារខ្លះទៅគឺតាមចំនួនសមាជិកក្នុងគ្រួសារណាគ្រួសារខ្លះក៏បានមកនេះហ្នឹងណាផេឆេកទី1ទី2ទី3របស់គេហ្នឹងណាបានខ្លះទៅក៏បាន5,000ខ្លះបាន10,000ជាងអីចឹងទៅតាមទៅបានតំពុំគ្រួសាររបស់គេមួយណាហើយនៅពេលដែលមានអធិផលណាអញ្ចឹងគឺតម្លៃទំនិញគ្រប់មុខគ្រប់បែបយ៉ាងទាំងអស់រួមទាំងម្ហូបអាហារផងវាឡើងថ្លៃដល់តែពេលអញ្ចឹងទៅគឺធ្វើឲ្យមនុស្សហ្នឹងគឺអត់សូវចាយលុយទេមនុស្សត្រូវការសំលុយអញ្ចឹងតិចច្រើនគឺវាធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចគ្នាទៅវិញទៅមកណាព្រោះជាទូទៅនៅពេលដែលលុយយើងយកលុយទៅចាយលុយមានចរន្តបានសេដ្ឋកិច្ចវាដើរអញ្ចឹងតែម្នាក់ទុកលុយគឺនៅពេលហ្នឹងគឺលុយអត់មានចរន្តគឺធ្វើឲ្យប៉ះពាល់ហើយហើយសូម្បីតែខ្ញុំផ្ទាល់ហ្នឹងក៏ប៉ះពាល់ដោយសារកន្លងមកហ្នឹងខ្ញុំធ្លាប់ការងាររបស់ខ្ញុំចង់និយាយថាខ្ញុំក៏មានលបខ្ញុំបន្តប្រសំរបស់ខ្ញុំណាលបទិញលក់កុំព្យូទ័រហើយនឹងគ្រឿងអេឡិចត្រូនិកមួយចំនួនហ្នឹងធ្លាប់ប្រដងពេលម្ដងភ្លាមហ្នឹងទិញមកដាក់លក់អស់រហទិញតាន់រហទិញយ៉ាងតាន់ទិញមកគឺដាក់លក់ទៅអស់អញ្ចឹងដល់ពេលឥឡូវទិញមកគឺនៅសល់លក់អត់បានបើសិនជាយើងឥឡូវហ្នឹងគឺរបស់គឺមានច្រើនតម្លៃថោកតែគាត់ថាទូទៅតម្លៃថោកប៉ុណ្ណានៅពេលដែលទិញមកហើយយកមកលក់ទៅវិញគឺលក់អត់បានទោះជាយើងដាក់លក់ថោកប៉ុណ្ណាក៏នៅតែលក់មិនបានអញ្ចឹងវាមានបញ្ហាច្រើនគេធ្វើឲ្យប៉ះពាល់ណាតិចវាក៏ច្រើនវាប៉ះពាល់អញ្ចឹងហើយនៅក្នុងអត្ថន័យវីដេអូមួយនេះដែលខ្ញុំចង់ធ្វើប្រាប់បងប្អូនហ្នឹងគឺចង់ឲ្យយើងសិក្សាអំពីគេហៅថាផលប៉ះពាល់នៃអធិផលណាហ្នឹងណាគឺគ្មានអីទេបងប្អូនក្រៅតាពីការសន្សំលុយក្រៅតាពីយើងត្រូវចេះទុកដាក់លុយយើងស្រួលបួលណាព្រោះនៅពេលណាមួយដែលយើងមានបញ្ហាខ្វះខាតអីចឹងទៅគឺពិបាកក្នុងការតលាដៃសុំគេណាពេលយើងមានបញ្ហាលុយកាក់ណាអញ្ចឹងទុក cash នៅក្នុងដៃទុកសាច់លុយនៅក្នុងដៃក្នុងធនាគាររបស់យើងឲ្យបានច្រើនទៅព្រោះអាហ្នឹងដើម្បីយើងរេសាវដើម្បីយើងធ្វើការបំរុងទុកណានៅពេលដែលយើងត្រូវការចាយវាយលុយក្នុងប្រការចាំបាច់ណាមួយគឺយើងមានលុយនៅក្នុងដៃហ្មងប៉ុន្តែខ្ញុំជឿជាក់ថាមិនយូរទេសេដ្ឋកិច្ចពិភពលោកក៏ដូចជាសហរដ្ឋអាមេរិកហ្នឹងគឺនឹង recover ឡើងវិញហើយនៅពេលហ្នឹងគឺប្រកាសជានឹងធ្វើការកម្លាំងពលកម្មច្រើនធ្វើការមនុស្សច្រើនដើម្បីចូលមកធ្វើការដូចឥឡូវហ្នឹងគឺចាប់ផ្ដើមខ្ញុំឃើញមានច្រើនណាស់តម្រូវការហើយបុគ្គលិកក្រុមហ៊ុនមួយសម្បីតកន្លែងធ្វើការរបស់ខ្ញុំចឹងឥឡូវបរិយបន្ថែមធ្វើការហើយបុគ្គលិកហងៃហើយក្រុមហ៊ុនមួយចំនួនហ្នឹងគឺច្រើនហ្មងនៅអាមេរិកគេមានអាកម្មវិធីគេហៅថា bonus program ណាឧទាហរណ៍ថាយើងណែនាំអ្នកណាឲ្យមកធ្វើការនៅក្នុងកន្លែងគេចឹងទៅគេឲ្យ
អ្នកនឹងបានប្រហែល500ឬក៏1000ឬក៏អីចឹងចឹងណាហើយអញ្ចឹងចង់ឲ្យបងប្អូនត្រៀមណាអ្នកណាដែលបានមកអាមេរិកអ្នកណាដែលត្រៀមត្រូវមកអាមេរិកហ្នឹងគឺអត់ខ្វះទេការងារនៅអាមេរិកហ្នឹងការងារច្រើនណាសំខាន់ឲ្យតែថាយើងមានចិត្តចង់ធ្វើទៅអត់ចេះខ្វះទេការងារការងារប្រភេទអីក៏មានទៅតាមសមត្ថភាពទៅតាមគេហៅថាចំណេះដឹងរបស់យើងណាយើងចេះច្រើនយើងប្រកែយើងអាចបានការងារជំនាញការងារល្អធ្វើប្រាក់ខែច្រើនទៅបើមិនបើយើងមិនសូវចេះទេយើងធ្វើការងារកម្លាំងការងារ and skill ធម្មតាអញ្ចឹងទៅតែថងថាកំភៃគាត់អត់មានការងារធ្វើខ្វះតែមនុស្សធ្វើឯងថ្ងៃនេះហ៎អញ្ចឹងប្រឹងដោះខាត់ខ្លួនឯងសំលៀងខ្លួនឯងធ្វើម៉េចឲ្យខ្លួនឯងនឹងមានសមត្ថភាពមានគេហៅថាចំណេះដឹងណាអញ្ចឹងនៅពេលដែលមកដល់នេះគឺអត់ពិបាកក្នុងការរកការងារធ្វើអរគុណវីដេអូរបស់ខ្ញុំទីមានតែប៉ុណ្្នឹងហើយសង្ឃឹមថាបងប្អូនចូលចិត្តហើយយើងជួបគ្នានៅវីដេអូក្រោយទៀតលា